ແນ່ອົງຍາກຶດໝິງផ្ដល់ລັກສະນະ 8ចំណុចដើម្បីខ្លាយជាបុគ្គលគំរូសម្រាប់ខ្លួនឯងផ្ទាល់ការពីពេលថ្មីៗនេះអ្នកអង្គញាកឹតមេងប្រធានក្រុមហ៊ុន Royal Group នៅពេលយើងកោតសរសើរចំពោះបុគ្គលដែលជាគំរូរបស់យើងយើងសង្កេតមើលពួកគាត់ហើយព្យាយាមធ្វើតាមពួកគាត់ហើយនៅពេលដែលយើងកាន់តែមានវ័យធំយើងមានទំនោរស្វែងរកនិងបង្កើតនៅអ្វីដែលជាគំរូផ្ទាល់ខ្លួនអ្នកអង្គញាជឿថាទំនោរនេះមិនចោទជាបញ្ហាទេសម្រាប់អ្នកដែលចង់ធ្វើជាបុគ្គលគំរូសម្រាប់ខ្លួនឯងការធ្វើជាបុគ្គលគំរូសម្រាប់ខ្លួនអ្នកផ្ទាល់មានន័យថាអ្នកធ្វើខ្លួនអ្នកឲ្យកាន់តែប្រសើរឡើងនិងធ្វើខ្លួនទ
ដើម្បីខ្លាយជាបុគ្គលគំរូសម្រាប់ខ្លួនឯងផ្ទាល់មានដូចម្តេចខ្លះលោកអ្នកនឹងបានជ្រាបដោយតទៅនេះមួយរក្សាលក្ខណៈដើមពិតរបស់អ្នកទទួលយកលក្ខណៈពិសេសនិងគុណតម្លៃរបស់អ្នកដែលខុសពីអ្នកដទៃសូមកុំព្យាយាមរស់នៅតាមការគិតរបស់អ្នកដទីប៉ុន្តែសូមកំណត់ទិសដៅផ្ទាល់ខ្លួនរបស់អ្នកដោយផ្អែកលើតម្លៃនិងសេចក្តីប្រាថ្នារបស់អ្នកពីរកំណត់គោលដៅ អ្នកអាចជំរុញខ្លួនអ្នកឲ្យសម្រេចសមិទ្ធផលបានកាន់តែច្រើននិងខ្លាយជាបុគ្គលដែលប្រសើរជាងមុនសម្រាប់ខ្លួនអ្នកដោយបង្កើតគោលដៅច្បាស់លាស់និងមានន័យ 3. ប្រជែងខ្លួនឯងដើម្បីធ្វើរឿងអស្ចារ្យទទួលខុសត្រូវចំពោះសកម្មភាពនិងការសម្រេចចិត្តរបស់អ្នកការមានទំនួលខុសត្រូវផ្ដល់អំណាចឲ្យអ្នករៀនពីកំហុសរបស់អ្នកនិងធ្វើការផ្លាស់ប្ដូរប្រកបដោយភាពវិជ្ជមាន 4. អនុវត្តវិន័យលើខ្លួនឯងបណ្ដុះវិន័យលើខ្លួនឯងក្នុងជីវិតប្រចាំថ្ងៃរបស់អ្នក 5. ប្រកាន់អាកប្បកិរិយាត្រឹមត្រូវរក្សាគំនិតវិជ្ជមានចិត្តល្អមានភាពកក់ក្ដៅនិងសុភាពរាបសារ 6. ធ្វើខ្លួនអ្នកឲ្យកាន់តែប្រសើរឡើងស្វែងរកឱកាសដើម្បីធ្វើខ្លួនអ្នកឲ្យកាន់តែប្រសើរជាបន្តបន្ទាប់ 7. អបអរភាពជោគជ័យរបស់អ្នកទទួលស្គាល់និងអបអរសាទរសមិទ្ធផលរបស់អ្នកទោះបីជាវាហាក់ដូចជាតូចប៉ុណ្ណាក៏ដោយ 8. បង្កើតក្តីមេត្តាចំពោះខ្លួនឯងត្រូវមានចិត្តមេត្តាចំពោះខ្លួនឯង សូមចងចាំថាគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេ ហើយកំហុសគឺជាផ្នែកមួយដែលយើងត្រូវរៀនសូត្រ សូមចងចាំផងដែរថាខណៈដែលអ្នកយកខ្លួនឯងធ្វើជាបុគ្គលគំរូ អ្នកក៏ត្រូវធ្វើការស្វែងរកការបំផុសគំនិតពីអ្នកដទៃ និងរៀនពីបទពិសោធន៍របស់មនុស្សនៅជុំវិញខ្លួនផងដែរ វាមានសារៈសំខាន់ណាស់ក្នុងការមានទស្សនវិស័យ និងបទពិសោធន៍ចម្រុះដើម្បីរៀនសូត្រឲ្យបានច្រើន ជាចុងក្រោយ ការឲ្យតម្លៃនិងការធ្វើខ្លួនអ្នកឲ្យកាន់តែប្រសើរគឺជាសញ្ញានៃទំនុកចិត្តលើខ្លួនអ្នកនិងការធ្វើឲ្យខ្លួនអ្នកនិងសមត្ថភាពអ្នកកាន់តែរឹងមាំទាំងនេះជាសេចក្តីបញ្ចប់សំណេររបស់អ្នកអង្គញាគិតមេង